ទ្រទស្សនិកជនជាទីគោរពសូមបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយគឺពាក់ព័ន្ធទៅនឹងបទចម្រៀងថ្មីរបស់ក្រុមចម្រៀងខេផប់ល្បីឈ្មោះ BTS ចម្រៀងថ្មីរបស់ក្រុមខេផប់ BTS ក្រុមចំណងជើងថាភមីសិនធូដិនដែលជាស្នាដៃសហការសរសេរជាមួយតារាចម្រៀងល្បីអង់គ្លេសអ៊ីតសេរ៉ានូបានបញ្ចេញជាផ្លូវការហើយនៅថ្ងៃនេះដែលជាវីដេអូចម្រៀងមានការរំពឹងទុកខ្ពស់បំផុតមួយរបស់អ្នកគាំទ្រសម្រាប់យុគសម័យថ្មីបើតាមការចេញផ្សាយដោយសារព័ត៌មានស៊ុំភីនៅថ្ងៃទី9ខែកក្កដាឆ្នាំ2021បានឲ្យដឹងថាចម្រៀងថ្មីដែលមានចំណងជើងថាភមីសិនធូដិន បានបញ្ចេញជាផ្លូវការនៅរុស្ស៊ីថ្ងៃទី9ខែកក្កដាឆ្នាំ2020ដោយមានស្ទីលរួមប្លែកគួរឲ្យចាប់អារម្មណ៍ជាពិសេសគឺបានបដូរស្ទីលពីការថតក្នុងស្ទូឌីយោមកជាទេសភាពនៅក្រៅនៃសមុទ្រវិញម្ដងមើលទៅពិតជាស្រស់បំព្រងណាស់គួរជម្រាបផងដែរថាបទចម្រៀងប៉ុបសម្រាប់រដូវក្តៅនេះគឺជាស្នាដៃចម្រៀងដែលសរសេរឡើងដោយអ៊ីតសេរិនលោកស្ទីលមេកលោកជូនីមេកដេត និងចេណាអេនឌ្រូបទថ្មីដែលមានចំណងជើងថាភមីសិនធូដិននិងបទផ្សេងទៀតគឺដៃណាម៉ៃនិងបេតធឺនូគឺអនុញ្ញាតឲ្យអ្នកស្ដាប់សប្បាយអេរីករីគ្រាន់តែស្ដាប់ឮភ្លាមគឺចង់រាំបាត់ទៅហើយជាពិសេសជាមួយនឹងចង្វាក់ភ្លេងនៃចម្រៀងទាំងនោះតែម្ដង